ទូការីគុណក្រោយឃើញអ្នកល្បីនៅខ្មែរមួយចំនួនលេងស្ទាយតែងខ្លួនតាមទូឯកស្រីថៃនាងថងឌីថ្មីថ្មីនេះនៅលើបណ្ដាញសង្គមកំពុងតែផ្ទុះការវែកញែកទៅលើ trending ថ្មីដែលទទួលបានការពេញនិយមខណៈពេលនេះវិញគឺជាការស្លៀកសម្លៀកបំពាក់តាមទូឯកស្រីនាងថងឌីកាលពីភាគដំបូងដែលនាងជាក្មេងស្រីរស់នៅតាមជនបទស្លៀកពាក់សាមញ្ញៗតែក៏បង្ហាញនៅភាពសិចស៊ីបន្តិចព្រមជាមួយនឹងចរិតច្រឡើមរបស់នាងពីកំណើតផងនោះបានតេកទៀងចិត្តបរោះជាច្រើនយ៉ាងណាមិញតាមរយៈការលេងខ្លួនស្ដាយថ្មីរឿងភាគថៃនេះបានបង្កឲ្យមានការវែកញែកប្រងព្រៀនពីសំណាក់មហាជនមានទាំងអ្នកពេញចិត្តនិងអ្នកមិនពេញចិត្តព្រោះថាមានភាពចម្រូងចម្រាសទៅលើខ្សែភាពយន្តរវាងខ្មែរនិងថៃកាលពីពេលកន្លងមកនេះនៅមិនទាន់បាត់រលត់នៅឡើយនោះទេជុំវិញនឹងការស្លៀកពាក់តាមតារាថៃនាងថងឌីខាងលើនេះដែរគេឃើញអ្នកលេងបណ្ដាញសង្គមខ្លះក៏បានបញ្ចេញមតិរិះគន់បែបនេះថាទូស្រីក្នុងរឿងដូចជាមិនមែនទូចរិតល្អទេប្តីរាប់ភ្លេចនាំគ្នាស្លៀកពាក់តាមគិតថាថៃវាអគុណមែនគេយកផុសឌីលកំចេគេកុំមិនបន្តិចទៀតផ្ទះលេខ2វាចេញមកឌីលទៀតឥឡូវហើយបើថាស្អប់ហើយកុំធ្វើតាមគេពីមុនថៃចេថៃឌីលខ្មែរខឹងវាឥឡូវឈប់ខឹងហើយព្រោះវាសមនឹងគេឌីលមែនខ្លួនឯងខូតិចអញ្ចឹងគេឌីលអត់ឈឺទេពូនឹងល្បីមានគេស្គាល់ច្រើនគូតែចេញវីដេអូល្អឲ្យបានច្រើនមានគេដឹងឮច្រើនតែនេះចេះមកទូSP ម៉ងទូក្នុងរឿងដូចជាមិនមែនទូចរិតល្អទេប្តីរាប់ភ្លេចនាំគ្នាស្លៀកពាក់តាមគិតថាថៃវាអគុណមែនគេយកផុសឌីលកុំចេះគេគូបញ្ជាក់ផងដែរថារឿងភាក់ថៃថ្មីពីទូស្រីជួមុខលំដាប់ប្រទេសកញ្ញាបៃហ្វឺនភីមឆាណុងកំពុងតែធ្វើឲ្យកក្រើកលើវិស័យភាពយន្តស្របពេលដែលទទួលបាននៅការគាំទ្រយ៉ាងច្រើនផុសផុលពីសំណាក់ទស្សនិកជនតាមបណ្ដាប្រទេសផ្សេងៗរួមទាំងវៀតណាមឡាវនិងកម្ពុជាជាដើមយ៉ាងណាមិញ trendingថ្មីមួយដែលកំពុងល្បីល្បាញក្នុងសង្គមថ្មីថ្មីនេះគឺការស្លៀកសម្លៀកបំពាក់តាមទូឯកស្រីថៃនាងថងឌីនៅក្នុងរឿងនេះរឿងភាក់ថៃថ្មីដែលកំពុងទទួលបានប្រជាប្រិយភាពខ្លាំងនាពេលនេះគឺរឿងថងប្រកាយសេតស្របពេលទៅតែបានចាក់ផ្សាយប៉ុន្មានភាក់ដំបូងប៉ុណ្ណោះតែសន្ទុះនៃការគាំទ្រយ៉ាងខ្លាំងតាមរយៈរឿងនេះគឺឆ្លុះបញ្ចាំងពីដំណើរជីវិតរបស់នាងថងឌីឬនាងថងប្រកាយដែលសម្ដែងដោយកញ្ញាបៃហ្វឺននាងថងឌីជាក្មេងស្រីជនបទដែលត្រូវឪពុកម្ដាយបោះបង់ចោលតាំងតែពីនៅទីរក់និងបានរស់នៅជាមួយអ៊ំស្រីម្នាក់ដែលមិនដែលផ្ដល់នៅសេចក្តីស្រឡាញ់ទៅកាន់នាងសូម្បីតែបន្តិចយ៉ាងណាខ្សែជីវិតរបស់នាងក៏ត្រូវបានផ្លាស់ប្ដូរបន្តិចម្ដងដោយឆ្លងកាត់មនុស្សប្រុសចំនួន9នាក់ផងដែរ